បាទបងប្អូនជាកសិករទាំងអស់អ្នកដែលដាំទុរេនពិសេសអ្នកដាំទុរេនតែម្ដងដែលយើងសួរថាតើហេតុអីបានយើងចាំបាច់បោសផ្កាទុរេនឬយើងបង្កាត់ហៅថាការបង្កាត់ផ្កាទុរេនអញ្ចឹងនៅក្នុងការបង្កាត់ផ្កាទុរេនគឺយើងយកអំបោសអំបោសស្លាបមន់ក៏បានឬក៏អំបោសអឺយើងបោសផ្ទះដែលជាអំបោសដែលវាទន់ដូចជាអំបោសផ្កាស្មៅហ្នឹងយើងយកមកបោសវានេះខ្ញុំបានយកអំបោសមកនោះបោសនៅកន្លែងនោះមិញទៅដែរជប់ពីបោសមិញអញ្ចឹងយើងបោសបោសយ៉ាងម៉េចគឺយើងបោសត្រឡប់មកចេះហើយគឺយើងបោសត្រឡប់ទៅវិញតែប៉ុណ្្នឹងទៅបានហើយយើងក៏កុំសង្កត់វាខ្លាំងពេកដែលយើងសង្កត់វាខ្លាំងពេកពេលនោះដែលធ្វើឲ្យវាបាក់នៃបដូលកតុយកដុលនេះបាក់កតុយកដុលនេះអញ្ចឹងយើងបោសថ្នមបោសថ្នមបោសត្រឡប់ទៅត្រឡប់មកវិញហើយនិយាយអំពីការបោសនេះដែរទោះថាតើយើងចាប់ផ្ដើមបោសបង្កាត់នៅពេលណាដែលវាមានកម្លាំងខ្លាំងនៅពេលក្នុងការបង្កាត់អញ្ចឹងនៅក្នុងការបង្កាត់នៃការទុរេននេះគឺទុរេនវាខុសពីដំណាំដទៃអញ្ចឹងវាបង្កាត់នៅពេលយប់ជាងការបង្កាត់នៅពេលយប់នេះគឺវានៅក្នុងអំឡោអំឡុងម៉ោងអពីម៉ោង7យប់រហូតដល់ម៉ោង10យប់ហ្នឹងដែលប្រសិទ្ធភាពនៅក្នុងនៃការបង្កាត់ដែលយើងបង្កាត់ទៅគឺវាមានប្រសិទ្ធភាពខ្ពស់ដោយសារនៅពេលហ្នឹងគឺចាប់ពីម៉ោង7ទៅហ្នឹងគឺវាចាប់ផ្ដើមបែកវាចាប់ផ្ដើមបែករីកមកច្រើនហើយលំអងវាក៏មានច្រើនដែរបើយើងនៅក្នុងអំឡុងនៅពេលពន្លឺនៅម៉ោង5ល្ងាចឬក៏ម៉ោង6គឺវាអត់តាន់ភាកច្រើនទេអញ្ចឹងវាមានដែរមានតិចតួចតែពេលយប់នេះគឺវាចាប់ផ្ដើមបែកចេញមកបែបនេះអញ្ចឹងវាពេលដែលយើងបង្កាត់ទៅគឺវាមានប្រសិទ្ធភាពវាបានភាគរយច្រើនហើយម្យ៉ាងទៀតម្យ៉ាងទៀតយើងក៏មើលទៅលើផ្កាទុរេនយើងដែរសួរថាតើផ្កាទុរេនយើងអាកតុយកដុលនេះវាលៀនមកឆ្ងាយដែរឬទេនេះលៀនមកឆ្ងាយដែរឬទេបើប្រវែងនេះវាអត់ទៅអីបានទេខ្លះទៀតគឺនៅស្មើគ្នាតែម្ដងចានៅស្មើគ្នាគឺវាល្អវាងាយនឹងប៉ះជាមួយនេះផ្កាឈ្មោលនេះលំអងនេះងាយប៉ះមួយលំអងនេះផ្កាឈ្មោលអញ្ចឹងអាញីនេះគឺវានឹងចាប់អញ្ចឹងដូចផ្កាទុរេនគឺវាផ្កាឈ្មោលនិងផ្កាញីគឺវានៅជាមួយគ្នាលំអងនៅខាងក្រៅនេះអញ្ចឹងនៅក្នុងនេះដែរដែលយើងឃើញថាបើសិនជាវានៅលៀនមកឆ្ងាយដោយថាយើងមើលទៅឃើញវាភាកច្រើនលៀនមកឆ្ងាយវាដបងបែកមួយមួយអីចឹងអាហ្នឹងក៏យើងមានវិធីលក្ខណៈបច្ចេកទេសបែបវិទ្យាសាស្ត្រដែរដោយគេមានថ្នាំសម្រាប់បាញ់សម្រាប់បាញ់គឺបាញ់ដើម្បីអីគឺបាញ់ដើម្បីឲ្យអាកតុយកដុលនេះវាមិនលៀនមកឆ្ងាយអញ្ចឹងវានៅគៀកជាមួយនឹងលំអងនេះវាងាយនឹងប៉ះដល់ពេលកាលណាវាងាយនឹងប៉ះពេលនោះធ្វើឲ្យវាមានលក្ខណៈអឺបង្កាត់បានល្អដែលវាកាន់ដែលយើងបង្កាត់បានល្អកាលណាបង្កាត់បានល្អគឺវាកាន់ក្តឹបកាន់ផ្លែហើយពិសេសមួយទៀតនោះគុណសម្បត្តិរបស់វាគឺវាធ្វើឲ្យផ្លែហ្នឹងមានសាច់ពេញល្អពេញល្អគ្រប់ជ្រុងអត់ផតជ្រុងណាមួយទេហើយម្យ៉ាងមួយទៀតដូចបើសិនជាវាបើសិនជាវាមិនមានការបង្កាត់បានល្អទេវាអាចផ្លែហ្នឹងដូចអ្នកទិញហូបឬក៏ជាកសិករតែងតែហៅថាផ្លែហ្នឹងអឺកពើតាមពិតវាដោយសារតែលក្ខណៈបាត់របស់វាបែបហ្នឹងដែលវាអត់បានបង្កាត់បានលំអងគ្រប់គ្រាន់អានេះខ្ញុំអត់បានបង្ហាញនៅក្នុងការដែលយកបោសមកបោសចឹងហើយដែលឃើញថាការនេះឆ្នាំនេះអត់សូវវែងអាកតុយកដលអត់សូវវែងទេអត់សូវវែងទេឆ្នាំត្មិញរៀងវែងមែននេះមើលទៅគៀកមែនតែននៅគៀកអត់អីទេនេះនៅគៀកកតុយកដលនៅគៀកជាមួយគ្នាអញ្ចឹងអាចថាយើងមិនចាំបាច់បោសក៏បានវាអាចកាត់ទៅខ្លួនវាបានតែបើសិនជាវាវែងលៀនមកឆ្ងាយពេកទេអាហ្នឹងតោះតែយើងព្យាយាមក្នុងការបោសវាហើយក្នុងការបោសនេះក៏មិនយូរដែរអាចថាក្នុងមួយដើមបើសិនជាផ្កាស្រស់បែបនេះអាចក្នុងជារយៈពេលតែ2 3ថ្ងៃទេ ហើយយើងត្រូវបោសនេះផ្កាស្រស់នៅមាននៅក្រោយតិចតួចនេះយើងអត់បោសក៏បានដែរព្រោះមានអាមុនច្រើនហើយនោះបែកទាំងអស់ស្រស់អស់ហើយបែកផ្កាទាំងអស់ប៉ុណ្ណឹងវាសឹងតែច្រើនពេកផងបែកតាំងពីម្សិលមួយថ្ងៃមកចូលថ្ងៃទី3លើកនេះហើយថ្ងៃទី3ហើយការបែកនេះពីមុនបែកមួយមួយដែរតែយើងអត់ទាន់បោសវាទេចាំបែកយើងច្រើនបោសពីម្សិលមិញហើយថ្ងៃនេះ